តើលោកអ្នកដឹងទេថាការទទួលទានសណ្តែកបណ្តងគឺបានផ្តល់អត្ថប្រយោជន៍ជាច្រើនទៅដល់សុខភាពក្នុងរាងកាយរបស់យើងជាពិសេសគឺជួយទៅដល់ការសម្រောင့်រំងំនិងថែរក្សាសក់របស់យើងសណ្តែកបណ្តងគឺជាបន្លែមួយប្រភេទដែលសម្បូរទៅដោយសារធាតុចិញ្ចឹមនិងសារធាតុប្រឆាំងអុកស៊ីតកម្មដូច្នេះការញ៉ាំសណ្តែកបណ្តងគឺបានជួយទៅដល់សុខភាពជាច្រើនទីមួយគឺជួយទៅដល់ប្រព័ន្ធរំលាយអាហារនៅក្នុងសណ្តែកបណ្តងគឺមានជាតិសរសៃដែលជួយបន្តឹងលិមួកនិងជួយបង្ការការទន់លិមួក សណ្តែកបណ្តោះគឺមានផ្ទុកអង់ស៊ីមដែលជួយបងការកាត់តូលីមូដោយគ្នាការញ៉ាំសណ្តែកបណ្តោះធ្វើឲ្យប្រព័ន្ធរំលាយអាហារគឺមានសុខភាពល្អទី2ជួយក្នុងការសម្រម្ពងនំសណ្តែកបណ្តោះគឺមានជាតិសរសៃខ្ពស់និងមានកាឡូរីទាបធ្វើឲ្យយើងមានអារម្មណ៍ឆាប់ឆ្អែតដែលនេះគឺធ្វើឲ្យយើងបានញ៉ាំអាហារសម្បរំដោយមានសុខភាពល្អនិងមិនប៉ះពាល់ទៅដល់សុខភាពហើយនេះហើយការញ៉ាំសណ្តែកបណ្តោះគឺជួយទៅដល់ការសម្រម្ពងនំទី3គឺជួយបងការសេចដុំ សណ្តែកបណ្តោះគឺជាប្រប្របដ៏ល្អនៃប្រូតេអ៊ីនរុក្ខជាតិយើងត្រូវការប្រូតេអ៊ីនដើម្បីបង្កើនសាច់ដុំឆ្អឹងរមាំនិងជួជុលសរីរាង្គផ្សេងៗដូច្នេះការញ៉ាំសណ្តែកបណ្តោះគឺអាចជួយឱ្យយើងបំពេញនូវតម្រូវការប្រូតេអ៊ីនប្រចាំថ្ងៃបានម្យ៉ាងវិញទៀតសណ្តែកបណ្តោះក៏ជួយពង្រឹងការធ្វើមេតាបូលីសនិងបង្កើនកម្រិតថាមពលផងដែរទី4គឺបង្កើននូវជំងឺស្លេកស្លាំង បោះជាតិដែរគឺជាបញ្ហាទូទៅមួយដែលអាចនឹងឈានទៅរកជំងឺស្លឹកស្លាំងរោគសញ្ញាជំងឺស្លឹកស្លាំងមានអាចអាចដូចជាចង្អោវិលមុខកង្កត់មុខនិងបញ្ហាកពះជាតិដែរយើងអាចបង្ការជំងឺស្លឹកស្លាំងបានដោយបញ្ចូលសម្ដេចបណ្ដោះនៅក្នុងរបបអាហារប្រចាំថ្ងៃរបស់យើងព្រោះថាវាមានផលទុកដល់ជាតិដែរទី5គឺជួយប៉ន្រឹងតដល់ប្រព័ន្ធភិតសាំសម្ដេចបណ្ដោះគឺអាចប៉ន្រឹងប្រព័ន្ធភិតសាំរបស់យើងដោយផ្ដល់នៅវីតាមីន A វីតាមីន C នៅក្នុងបរិមាណច្រើន នៅពេលដែលរាងកាយទទួលបានវីតាមីនអេច្រើនរាងកាយក៏បង្កើតក្នុងការផលិតកោសិកាជាមសហេតុដូច្នេះហើយគឺយើងមានញើសឆ្លងជំងឺដូចជាជំងឺអាស្ហៃជាដើម ទី6ជួយទៅដល់ស្បែកសម្ដីបណ្ដោះគឺមានសារធាតុប្រឆាំងត្នឹងភាពចាស់និងល្អសម្រាប់ស្បែករបស់យើងបើសិនជាយើងចង់បានស្បែកស្អាតសម្ដីបណ្ដោះគឺជាជំរឹតទី1នេះមកពីវីតាមីន B complex ដែលមានផ្ទុកនៅក្នុងសម្ដីបណ្ដោះជួយទៅដល់ការបង្ការកោសិកាឡើងវិញនិងជួយជញ្ជុលទៅដល់ស្បែកសារធាតុចិញ្ចឹមទាំងអស់នេះគឺជួយបំរួលរន្ធញើបង្ការស្នាមជ្រួញនិងជួយជំរុញផលិតកម្មរបស់ Collagen ដែលជួយឲ្យស្បែករបស់យើងភ្លឺរលោងទី7គឺជួយទៅដល់សុខភាពបែដង សណ្តែកបណ្តោះគឺមានជាតិអាស៊ីតខ្លាញ់អូមេហ្គា3ដែលជួយរក្សាលំនឹងកម្រិត colesterol នៅក្នុងរាងកាយម្យ៉ាងមិនតិចសណ្តែកបណ្តោះក៏ផ្ដល់ប្រដៅនៅខ្លាញ់ល្អដល់រាងកាយផងដែរ ដូចនេះសម្ដេចបន្តគឺជួយទៅដល់សុខភាពបេះដូងដោយបញ្ចុះនៅកម្រិត콜레스테រ៉ុលអាក្រក់និងបង្កើននៅកម្រិត콜레스테រ៉ុលល្អផងដែរទី8គឺជួយទៅដល់ការលូតលាស់របស់សក់អត្ថប្រយោជន៍មួយទៀតនៃការញ៉ាំសម្ដេចបន្តគឺអាចជួយជំរុញការផលិតខ្លាញ់ល្អនៅលើស្បែកក្បាលនិងការពាររិសសក់ហើយនឹងជួយបង្ការបញ្ហាជ្រុះសក់និងសក់ស្គមមុនអាយុផងដែរ